តើអ្នកទាំងអស់គ្នាចង់ដឹងពីព័ត៌មានលម្អិតសម្រាប់ឱកាសទទួលបានទុនកន្លះលានដុល្លារសង្ហបុរីឱកាសការងារស្ម័គ្រចិត្តថ្នាក់ជាតិនិងការទទួលពាក្យ Market Challenge សម្រាប់កម្មវិធីពន្លឿនអាជីវកម្មដែរឬទេ?ឱកាសទី1គឺសម្រាប់យុវជននិងយុវនារី Rise by TKA គឺកំពុងតែបើកទទួលអ្នកស្ម័គ្រចិត្តនៅក្នុងកម្មវិធី Rise Week 2026នេះគឺជាឱកាសល្អបំផុតនៅក្នុងការបង្កើតបណ្ដាញទំនាក់ទំនងជាមួយអ្នកជំនាញនិងទទួលបានបទពិសោធន៍រៀបចំកម្មវិធីបច្ចេកវិទ្យាថ្នាក់ជាតិកុំភ្លេចដាក់ពាក្យឲ្យទាន់នៅថ្ងៃទី31ខែឧសភាខាងមុខនេះណា។ចំណែកឯ Startup Founder ដែលកំពុងតែធ្វើការនៅលើវិស័យ AI Robotics ឬក៏ Health Tech ដែលចង់ពង្រីកសក្តានុពលអាជីវកម្មរបស់ខ្លួន Block 71បានបើកកម្មវិធី Deep Sage ឆ្នាំ2026ដែលផ្ដល់ការគាំទ្រយុទ្ធសាស្ត្រពី Chief Experience Executive ដែលហៅកាត់ថា CXO ជំនាញជំនាញនឹងមានឱកាសទទួលបានទុនវិនិយោគរហូតដល់50ម៉ឺនដុល្លារសង្ហបុរីហើយការឈប់ទទួលពាក្យគឺនៅថ្ងៃទី31ខែឧសភាខាងមុខនេះដែរសម្រាប់កម្មវិធីចុងក្រោយបង្អស់គឺជាកម្មវិធី Reverse Innovation Cohort 6ដែលកំពុងតែបើកពាក្យស្វែងរក Market Challenge។ ប្រសិនបើអ្នកជា Startup Founder ក្រុមហ៊ុនបច្ចេកវិទ្យាឬក៏ជានវានុវត្តជនដែលបានមើលឃើញពីបញ្ហាប្រឈមពិតប្រាកដនៅក្នុងទីផ្សារនេះគឺជាពេលវេលាដ៏ល្អនៅក្នុងការដាក់ពាក្យបំពេញបញ្ហាទាំងនោះហើយសម្រាប់ចំណោទបញ្ហាដែលមានសក្តានុពលនឹងត្រូវជ្រើសរើសចូលក្នុងកម្មវិធីហើយអ្នកទាំងអស់គ្នានឹងទទួលបានឱកាសជួបជាមួយនឹងអ្នកជំនាញដើម្បីរួមគ្នាវិភាគបញ្ហានិងបំពេញចន្លោះខ្វះខាតនៅក្នុងទីផ្សារហើយថ្ងៃដែលឈប់ទទួលពាក្យគឺនៅថ្ងៃទី2ខែមិថុនាខាងមុខនេះហើយឱកាសល្អៗនៅជុំវិញខ្លួនមានច្រើនណាស់ប្រញាប់ឡើងកុំឲ្យហួស deadline ណា។សម្រាប់ព័ត៌មានលម្អិតនិង link ចុះឈ្មោះមាននៅលើ caption. I'll see you guys for the next opportunity.